អាយ៉ាដាមគុនគីមចោះត្រួតពិនិត្យស្ថានភាពទឹកចំនួននិងផលប៉ះពាល់ដំណាំស្រូវនៅក្នុងខេត្តក្រចេះអាយ៉ាដាមគុនគីមទេសរដ្ឋមន្ត្រីអនុប្រធានទីមួយនៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹកនាំក្រុមការងារចោះត្រួតពិនិត្យស្ថានភាពទឹកចំនួនទន្លេមេគង្គនិងចោះសាកសួរសុខទុក្ខប្រជាពលរដ្ឋដែលបានជម្លៀសមកទីទួលសុវត្ថិភាពតាខិនក្នុងឃុំបោះលាវស្រុកចិត្តបុរីខេត្តក្រចេះនៅថ្ងៃទី 26 ខែកញ្ញ
តនៅកម្ពស់ទឹកត្រឹមតែជាង21ម៉ែត្រវាជាកម្រិតល្អដែលអាចនាំយកជីជាតិទៅគ្រប់ទីកន្លែងលើទឹកដីកសិកម្មរបស់កសិករនេះបើសិនកម្រិតទឹកមិនឡើងដល់កម្ពស់22ម៉ែត្រទៅកម្ពស់23ម៉ែត្រទេវាជាការល្អប្រសើរទេសរដ្ឋមន្ត្រីរូបនេះក៏បានកោតសរសើរដល់អាជ្ញាធរខេត្តនិងស្រុកនិងឃុំបោះលាវដែលបានផ្សព្វផ្សាយណែនាំឲ្យប្រជាពលរដ្ឋយល់ដឹងខ្ពស់ពីបញ្ហាទឹកជំនន់វិធីត្រៀមបង្ការនិងសង្គ្រោះបឋមជាពិសេសការយកចិត្តទុកដាក់តាមដានព័ត៌មានទឹកជំនន់តាមប្រព័ន្ធទូរស័ព្ទ1294ជាដើមលោកបានមានប្រសាសន៍ថាបើកាលពី5ឆ្នាំមុនយើងបារម្ភពីការជម្លៀសប្រជាពលរដ្ឋទៅទីទួលសុវត្ថិភាពតែបច្ចុប្បន្ននេះមិនព្រួយបារម្ភទៀតទេដោយសារពួកគាត់បានយល់ដឹងនិងទទួលដំណឹងពីអាជ្ញាធរហើយប្រជាពលរដ្ឋក៏បានត្រៀមលក្ខណៈបានយ៉ាងល្អព្រោះអាជ្ញាធរនៅមូលដ្ឋានភូមិឃុំស្រុកបានសម្រួលឲ្យមន្ត្រីឃោសនាការនិងអប់រំដល់ពួកគាត់ធ្វើឲ្យពួកគាត់បានត្រៀមទុកជាមុននៅសម្ភារៈមួយចំនួនគួរបញ្ជាក់ដែរថាកម្ពស់ទឹកទន្លេមេគង្គក្នុងខេត្តក្រចេះគិតត្រឹមម៉ោង4ល្ងាចថ្ងៃទី26ខែកញ្ញាឆ្នាំ2024នេះមានកម្ពស់ 21.40 ម៉ែត្របើធៀបទៅនឹងព្រឹកថ្ងៃដដែលគឺបានស្រកចុះ0.13 ម៉ែត្រយ៉ាងណាក្តីក្រសួងសុខាភិបាលក៏បានបន្តអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមអនុវត្តតាមការណែនាំនិងប្រកាន់ខ្ជាប់នូវវិធានការចំនួន3ធំៗដើម្បីកាត់បន្ថយឲ្យបានជាអតិបរមានៅផលប៉ះពាល់ពីគ្រោះធម្មជាតិផលប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធទ្រព្យសម្បត្តិសុខភាពនិងអាយុជីវិតប្រជាជនជាដើមមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education